ក្រាធ្វើអីហ្នឹងអាក្រា អូសម្អាតបានឲ្យគ្នាតិច អូយបងប្អូនហើយសម្អាតរួចហើយបងប្អូនបាទអាក្រារៀបចំផ្ទាល់ដៃបងប្អូនហើយថ្ងៃហ្នឹងអត់ចុះទូកទេណាបាទរៀបឡានជូនអតិថិជនដោយក្តីរីករាយបាទសម្រាប់ម៉ាស៊ីននេះលាងរួចហើយបងប្អូនណាបាទម៉ាស៊ីនលាងរួចហើយបាទបាទលាងរួចស្អាតបាទមើលកបូមមើលកលុកកលៀតអីអត់បុកប៉ះទេបាទបាទជាប្រភេទឡានមូលបាទសនំបាទម៉ាស៊ីនស្អាត បាទស្អប់លេងបាទតោះបងប្អូនរៀបចំហើយហើយអក្រាបិទដបូលតិចមើលអក្រា OK និយាយរឿងប្រុសតិចបងប្អូនណាថ្ងៃនេះសូមនិយាយបែបប្រុសតិចបងប្អូនបាទសម្រាប់រថយន្តមួយគ្រឿងនេះឲ្យអ៊ូយទេបងប្អូនអើយបាទ Camry 1997 LE គុជរួចបាទសាលេ 2K បងប្អូនណាសាលេ 2K ខ្ពស់បាទមានមានយ៉ាន់រួចបងប្អូនបាទយ៉ាន់រួចណាយ៉ាន់រួចយ៉ាន់រួចយ៉ាន់រួចបងប្អូនណា បាទអត់តន់បាញ់ហ្វមកង់ទេបងប្អូនបាទគ្រឿងក្នុងកម្មញ៉ៃស្រិនបាទលេខកូដរោងចក្រអីបាទកលុកកលៀតអីថ្មីឡាននេះណាបាទកលុកកលៀតបាទបើមិនថាថ្មីទៀតមិនដឹងថាមិនទេមើលខ្លួនឯងបាទឆ្លាមខ្លះកលុកកលៀតហ្នឹងរលួយហើយបាញ់ចូលអស់ហើយបាទតែមកគ្រឿងនេះអត់ទេបងប្អូនណានៅស្អាតបាទនៅស្អាតបើវាចឹងតែម្ដងបាទបងប្អូនណាបាទ ហើយពូកកម្មញ៉ៃសិនបងប្អូនបាទមកពីរដ្ឋហ្នឹងដូចខ្ញុំបញ្ជាក់អញ្ចឹងវាលេខកូដកញ្ចក់នេះមកជុំបាទបងប្អូនមើលបន្តិចទៅបងប្អូនណាខ្ញុំ review ម្ដងទៀតបាទនៅក្លុកកលៀតនៃរថយន្តឆ្លាមមួយគ្រឿងនេះបាទក្នុងនេះអីក៏ស្អាតដែរបងប្អូនណាតែសម្រាប់ខ្ចៅនេះវាបន្តិចបន្តួចទេវាទៅខ្វល់អីបងប្អូននេះសំខាន់តិចទ្វារនេះបងណាបាទបាទហើយនេះបាទនៅទាំងអស់បងប្អូនបាទមើលខាងមុខម្ដងទៀតទៅបងប្អូនបាទ បាទមើលខាងមុខម្ដងទៀតទៅOK បាទមើលបាសមើលបាសបងប្អូនមើលសាច់បាសបាទមើលសាច់បាសមើលសាច់ឡាហ្វុងកម្មញ៉ៃបាទតោះមើលខាងក្រោយតិចបងប្អូនណាបាទអញ្ចឹងឡើង01រួចបាទស្តុបធំស៊ីម៉ាំងស្ងួតអត់មានហុយផ្សែងអត់មានហើយទេបាទសម្រាប់គូតឡាននេះដូចខ្ញុំជម្រាបជូនកាលដំបូងអញ្ចឹងគូតឡាននេះគឺស្អាតហ្មងបងប្អូនណាបាទវានៅថ្មីបាទលេខកូដរោងចក្របងប្អូននេះ បាទកលុកកលៀតអីស្អាតហើយតម្លៃខ្ញុំបញ្ជាក់ជូនឡើយបងប្អូនបាទតម្លៃ តម្លៃលក់ជូនតែ5600ទេបាទធានាជូនតែគុណភាពខ្ពស់សនំអាមេរិកាំងម៉ាស៊ីនឆ្វាចជើងក្រោមហាប់បាទរៀបចំរួចជាស្រេចបងប្អូនយកទៅប្រើតែម្ដងណា នេះថ្មីហ៎បងប្អូនអើយបាទគូតក្រោយថ្មីហ្មងឡាននេះបាទបាទគូតក្រោយខ្ចីណាOK បាទអញ្ចឹងសម្រាប់តម្លៃលក់ជូន5600បាទ5600បងប្អូនណា5600ជាប្រភេទឡានស្អាតមុខក្រោយអត់បុកអត់ប៉ះបាទណាបាទហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការតាក់ទងមកយល់ចិត្តបាទជាបន្ទាន់បាទសម្រាប់អ្នកនៅតាមបណ្ដាខេត្ត56បាទសេវាធ្វើដំណើរទៅយកឡានដល់គេហដ្ឋានបាទ100ដុល្លារហើយបើអ្នកបងមលុះតាក់ទងមកសម្រាប់5000ជាងនេះបាទបងប្អូនរំលោះបាទចាយលុយតែមួយខែ100ជាងទេបងប្អូនណាបាទមួយខែ100ជាងទេបានឡានយកទៅជិះត្រជាក់ចិត្តត្រជាក់បេះដូងបាទអញ្ចឹងតិចទៀតនេះក្រុមការងារយកទៅដាក់បាទតទឹកបាទអ៊ីណុកបឈរបាទដៃចានអញ្ចឹងវាស្អាតជាងនឹងបន្តិចបងប្អូនណាបាទអញ្ចឹងសូត្រសូត្រទៅបាទសូត្រសូត្រទៅបាទសូត្រសូត្រទៅOK bye bye.